việc bañហើយបាទបងប្អូនviệcបាញ់ហើយបាទviệcបាញ់ហើយបងប្អូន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 យើងviệcបាញ់ហើយបាទviệcបាញ់ហើយបងប្អូនយើងបាទviệcបាញ់ប្រជាជនហើយបងប្អូនបាទviệcបាញ់ប្រជាជនហើយបងប្អូនviệcបាញ់យើងហើយបងប្អូនយើងបាទviệcបាញ់ហើយបាទviệcបាញ់ប្រជាជនខ្មែរយើងបងប្អូនបាទviệcបាញ់ហើយបងប្អូនយើងviệcបាញ់ហើយបាទបងប្អូនយើងviệcបាញ់ហើយបាទបងប្អូនយើងviệcបាញ់ហើយបាទviệcបាញ់មកបាញ់ហើយបងប្អូនបាទviệcបាញ់ហើយបងប្អូនយើងបាទបាទបាទឥឡូវវាបាញ់ហើយបងប្អូនយើងជួយ share បងប្អូនជួយ share ជួយចែករំលែកបាទបាទវាបានបាញ់មកលើប្រជាពលរដ្ឋយើងហើយបាទបងប្អូនបាទវាបានបាញ់ហើយបាទមកលើប្រជាពលរដ្ឋយើងហើយបងប្អូនយើងវាបាញ់ហើយបាទបាទមានទាំងក្របបែកមានទាំងហើយថ្នាំពុលបាទបាទមានទាំងការផ្ទុះអាវុធបងប្អូនហើយមានការផ្ទុះអាវុធរបស់ទាហានសៀមបាញ់មកលើកម្ពុជាបាទបាទវាបានបាញ់ផ្សែងពុលមកលើកម្ពុជាប៉ុន្តែវាមានអាភូតហេតុកើតឡើងបងប្អូនបាទផ្សែងពុលនោះបានបកផ្សែងនោះទៅលើខ្លួនវិញបាទធ្វើឲ្យពួកនោះរត់ចេញទៅវិញបងប្អូនបាទវាបានបាញ់ផ្សែងពុលមកលើប្រជាពលរដ្ឋកម្ពុជាបាទឥឡូវនេះផ្សែងនោះបានមានអាភូតហេតុកើតឡើងបាទធ្វើឲ្យផ្សែងពុលនោះបក់ហុយទៅលើទាហានរបស់ថៃវិញតែម្ដងបាទយើងមើលឃើញថាអាភូតហេតុកើតឡើងគឺខ្លាំងមែនទេបាទហើយដៃហើយចូលពេលនេះក្នុងនេះបងប្អូនហើយបាញ់ផ្សែងពុលបងប្អូនហើយបាញ់ផ្សែងពុលមួយទៅបាទបងប្អូនណាវាបាញ់ផ្សែងពុលបាទបងប្អូនយើងវាបាញ់ផ្សែងពុលបងប្អូនបាទវាកំពុងបាញ់ផ្សែងពុលបាទហៀទឹកភ្នែកបាទផ្សែងហៀទឹកភ្នែកឥឡូវនេះនៅកន្លែងភូមិព្រៃច័ន្ទបងសូមព្រៃច័ន្ទឃុំអូបច្ចុប្បន្នបាទស្រុកអូជ្រៅខេត្តបន្ទាយមានជ័យយើងមើលឃើញថាទាហានសៀមបានផ្ទុះអាវុធបាញ់មកលើប្រជាពលរដ្ឋយើងដែលនៅទីនេះផ្ទាល់តែម្ដងបងប្អូនហើយឥឡូវនេះវាបាញ់ច្រើនគ្រាប់ណាស់បងប្អូនបាញ់ច្រើនមែនទេធ្វើឲ្យប្រជាពលរដ្ឋយើងពុលផ្សែងផ្សាភ្នែកគ្រប់គ្នាបាទមិនត្រូវដៃដែរសូមបាទយើងមើលឃើញថាបងកងកម្លាំងយើងក៏គាត់ផ្សាភ្នែកដែរបងប្អូនបាទបងប្អូនជួយ share ជួយចែករំលែកនៅព័ត៌មាននេះផងបងប្អូនបាទសន្លប់មួយបងប្អូនបាទបាញ់ត្រូវប្រជាពលរដ្ឋយើងម្នាក់ហើយបងប្អូនបាទបងប្អូនយើងបាទត្រូវម្នាក់ហើយបងប្អូនបាទឥឡូវនេះបាទបងប្អូនយើងជួយគ្នាបាទជួយគ្នាបងប្អូនយើងបាទវាបានបាញ់ត្រូវបាទវាបាញ់ត្រូវប្រជាពលរដ្ឋយើងបាទត្រូវជាច្រើនអ្នកបងប្អូនបាទមិនត្រូវបងប្អូនជួយ share ជួយចែករំលែកនៅព័ត៌មាននេះផងបងប្អូនវាបានបាញ់មកលើប្រជាពលរដ្ឋយើងជាច្រើនគ្រាប់បងប្អូនបាទធ្វើឲ្យប្រជាពលរដ្ឋយើងរបួសស្លាប់ជាច្រើនអ្នកហើយបងប្អូនបាទកំពុងតែ
bà miền bom bom khạc xa phê chẳng nè xa po miền dương chẳng hay nâng chia po rót dương đầu tiên đi không đài bà dương mới khơi cha chia bom bom đâu bà trao chia bom bom bà chui xe chui cháy rồi lết pi từng vơ đỏ thóc tiếp rồi bà xiêm đi phong đài bom bom bà trao chia bom bom bà bom bom chui xe chui cháy rồi lết bà bom ôn ơi đi chia sẻ cam học hiệp rồi bỏ thể hiện xem bàn bánh một lơ cái đó rồi chia po rót dương bà rong ở lâu rong bu hai bom ôn bà tàu hai bom ôn tàu hai bà tàu chỉ tràn nhá bà chỉ tràn crop time đó bà bom ôn chui xe chui cháy rồi lên po rồi mình đi ai bị phúc lộc bàn khơi vì từng vơ rồi bỏ xiêm rồi thao tiệm đi phòng này bà số bom bom chui xe chui cháy rồi lên po rồi miền đi ai bom ôn bỏ chia po rót mai nâng bom ôn dương tu tăng vì phúc lộc bàn đăng vì từng vơ rồi bỏ thao tiệm rồi bỏ trao xiêm đi phòng này bà bom ôn bà số bom ôn chui xe chui cháy rồng lết nó po rồi mình ai bị phục lục bàn khơi nó tổng vơ rồi bỏ trao xiêm nó thao tiệm đi bàn khơi phong bom ôn bà lâu miền cà tua vót nơi rồi khum ô bị tròn khum ô bị tròn chụp ô trâu khai bằng tê miền tây bà dương mơ khơi than nâu khẳng mục nút cặp phong tại đau đi kia bà tại dương bạn bay ơi thôi trai một tích hai bom ôn bà rồi sao tại việc prao ơi cầm phượng bà cầm phượng bay mà lâu chưa bớt cứ cầm phượng ơi sai pol bà số bom ôn chui xe chui cháy rầm lết ơi bom ôn dương bạn khơi nhau từng vơ rồi bót thọc tiếp rồi bà chào xiêm đi phong này bà bom ôn bà anh miền bom ôn dương chỉ tràn bà đây bà số bom ôn chui xe chui cháy rầm lết nó po rồi miền đi ơi bom ôn thì ơi ở trên chôn khai nâng on tại trên bàn khơi nó từng vơ rồi thọc tiếp rồi bà chào xiêm đi phong này bà nhôm mình có trông sai đau bốt bà nhôm mình có trông sai nha bom ôn xa phân nết phanh tắc phanh đầy bom ôn bà xa phân nết bà lâu đi bom ôn dương bạn đọ clear bà mỏng tịch hai bom ôn bà nấu ngày tí đập làm phân khai làm buôn năm pi con mà phay pram đi to tạm đó nó lừng nghiết ơi mong buôn ơi chiêng đi bà dừng mà cái nhà chôn ở phía kia khang xiêm phía kia khang thái bà cho xiêm việc ban liên tuyên một lượng từ đây Campuchia bà vừa ơi phải chưa bộ dương mình phân chất nó cà ri mình bà chia sai bom ôn mấy năng cứ đại sĩ bá bom ôn bà ai lâu đi dương mà khơi tháp chia bộ dương chỉ trơn bà rong rồi bua rồi sao để hiên thái bà bạn banh một lớp rồi chia bộ dương bà còn man chương đâm ở phây crop đi phong này bà miền tầng crop bài xanh miền trăng ơi pra trăng ơi crop gặp phương chua ở banh một lớp rồi chia bộ dương phong này bà dương mới khơi thà ơi phía kia xiêm đi chào xiêm đi việc cầm phong tay liên phiên mà lơ từ đây Campuchia bà mà đong hay mà đong tiệt bà mình đang thao vụ việc khu bà viên đi sang bị ấy thế bom ôn ai lâu đi rồi chia bộ rót dương ở ban ô tiên bà la luôn chênh mọc mà đa hỏi bà môn năng bom ôn bà bên nào phụ ta hai cọt lang đò cha mình đến bà để hiên xiêm ban banh sang pol mà lơ Campuchia bà nấu tôn một khné bà hai chia pi mét bay mét một pi tôn một khné thế bà banh sang pol con tay chia sol sai nu bạn bộ hoi tổ lơ bộ vía thay bộ vía rót trái trơn kia nơi nừng ơi cả lái nhờ thì tăng nâng to tại một đồng mà bồn bà số bom bồn chui xe chui cháy rồng lên po rồi mình đi ơi
บองปอนประเชียปรถขมายยังบ้านเคยพ่อบ่บ่เวียกับปงแต่เชียมไปที่ไรบองปอนบ่เวียกับปงเชียมถวยที่ไรบองปอนnàyบ่ประเชียปรถยังโรงรบบุจรานเมนเทนบ่คือโรงรบบุจรานเมนเทนบองปอนส้มช่วยเสียช่วยใจรำเล็กอ้อยบองปอนประเชียปรถយើងបានដឹងអន្តរជាតិបានឃើញនៅទង្វើរបស់ទាហានសៀមនេះក៏តែម្ដងបងប្អូនបាទយើងមើលឃើញថាពួកវាក៏ក្លឿនម្ដងហើយម្ដងទៀតបងប្អូនបាទបាទយើងមើលឃើញថាបងប្អូនប្រជាពលរដ្ឋនិងបងប្អូនយើងអ្នកសារព័ត៌មាននៅទីនេះបាទក៏មានការប៉ះពាល់នៅផ្សែងពលខ្លះផងដែរបាទឥឡូវនេះយើងមើលឃើញថារាល់ទង្វើឈ្លានពានរបស់ទាហានសៀមវាកំពុងតែឈ្លានពានមកលើកម្ពុជាយ៉ាងក៏ក្លឿនតែម្ដងនៅថ្ងៃទី17ខែ9ឆ្នាំ2025នេះបាទឥឡូវនេះយើងឃើញថាវាកំពុងតែរៀបក្បួនយុទ្ធសាស្ត្រអ្វីទៀតហើយបងប្អូននេះបាទវារៀបខែលដើម្បីទប់បាទទប់ស្កាត់នៅកម្លាំងរបស់ប្រជាពលរដ្ឋដោយដៃទទេបាទតែពួកវាមានទាំងកំភ្លើងមានទាំងផ្សែងពុលដើម្បីបាញ់មកលើប្រជាពលរដ្ឋកម្ពុជានៅល្ងាចនេះធ្វើឲ្យមានការរងរបួសជាច្រើនបាទធ្វើឲ្យប្រជាពលរដ្ឋយើងរងរបួសជាច្រើនអ្នកឥឡូវនេះមានបងប្អូនប្រជាពលរដ្ឋយើងនឹងកងកម្លាំងបាននាំប្រជាពលរដ្ឋដែលរងរបួសនេះថយទៅក្រោយអស់ហើយបងប្អូនបាទឥឡូវនេះយើងមើលឃើញថានៅតែកម្លាំងរបស់ប្រជាពលរដ្ឋយើងនៅតែស្វាហាប់នៅតែក្លាហានដើម្បីការពារទឹកដីរបស់ខ្លួននៅភូមិជោគជ័យនេះបាទសូមទោសនៅភូមិព្រៃច័ន្ទនេះតតែម្ដងសូមទោសបងប្អូនបាទបងប្អូនជួយ share ជួយចែករំលែកបាទវាកំពុងតែរៀបក្បួនទៀតហើយបាទអធិស្ឋានបងប្អូនទូរស័ព្ទចិត្តអស់ថ្មហើយបងប្អូនបាទចិត្តអស់ថ្មហើយបងប្អូនយើងបាទចិត្តអស់ថ្មហើយទូរស័ព្ទនៅសល់តែ3%ទៀតទេបាទនៅសល់3%ទៀតទេអស់ថ្មរលីងហើយអញ្ចឹងសូមបងប្អូនតាមដានបាទសូមបងប្អូនជួយ share ជួយចែករំលែកមិនកាច់កំជុំតែជុំនេះកាច់ជុំបាទមានបងប្អូនប្រជាពលរដ្ឋយើងជាច្រើនដែលរងរបួសដោយសារតែហ៊ានសៀមពួកអាចោសៀមនេះបាញ់មកលើប្រជាពលរដ្ឋយើងដែលដៃទទេតែភាគីថៃវិញគឺមានប្រដាប់ដោយអាវុធនិងបលាលួសផ្សែងពុលបាទដើម្បីបាញ់ស្រោចមកលើប្រជាពលរដ្ឋដែលគ្មានអាវុធនៅក្នុងដៃសោះបាទបងប្អូនហើយបងប្អូនបាទជួយសូមឲ្យអន្តរជាតិងាកមកមើលពីទង្វើរបស់ទាហានសៀមបាទយ៉ាងក៏ក្លឿនបាទដែលឈ្លានពានមកលើកម្ពុជាម្ដងហើយម្ដងទៀតបាទនៅរុស្ស៊ីថ្ងៃទី17ខែ9ឆ្នាំ2025នៅភូមិព្រៃច័ន្ទនេះតតែម្ដងយើងមើលឃើញថាមានការផ្ទុះអាវុធមកលើប្រជាពលរដ្ឋជាច្រើនគ្រាប់និងមានការបាញ់ផ្សែងពុលមកលើប្រជាជនកម្ពុជាស្លូតត្រង់ផងដែរបាទអធិស្ឋានបងប្អូនទូរស័ព្ទនៅសល់តែ 2% ទៀតទេបងប្អូនបាទជួយ share ជួយចែករំលែកបាទជួយ share ជួយចែករំលែកបាទជួយ share ជួយចែករំលែកបាទវីដេអូនេះឲ្យពិភពលោកបានឃើញនៅចង្វើបាទនេះហើយជាបលាលួសដែលតែហ៊ានសៀមបានឲ្យរាយដាក់មុននឹងបន្តិចបាទធ្វើឲ្យប្រជាពលរដ្ឋខឹងសម្បាអូបលាលួសចេញមកដល់ទីតាំងនេះឥឡូវនេះធ្វើឲ្យប្រជាពលរដ្ឋខឹងសម្បាអូបលាលួសមកហើយវាក៏ខឹងពីប្រជាពលរដ្ឋយើងអូបលាលួសវាក៏ប្រើអាវុធគ្រាប់ជ័របាញ់ស្រោចមកលើប្រជាជនកម្ពុជាដែលជាប្រជាជនស្លូតត្រង់ដោយគ្មានអាវុធនៅក្នុងដៃសោះបាទតែយើងងាកមកមើល